ប័ណ្ណពិសោធន៍ជំនួយរបស់ម្ចាស់ទឹកអប់ Channel No 5 Coco Channel ដែលជាម្ចាស់ផលិតផលទឹកអប់ Channel No 5បានបង្រាយប័ណ្ណពិសោធន៍ដូចខាងក្រោមម្ចាស់ការកំណត់អនាគតដោយខ្លួនឯង Coco Channel កើតនៅឆ្នាំ1883ក្នុងក្រសាលក្រេកក្រមួយនៅដំបន់សៅម៉ូប្រទេសបារាំង នៅពេលម្ដាយរបស់លោកស្រីបានស្លាប់ពេលនោះលោកស្រីមានអាយុ12ឆ្នាំឪពុករបស់លោកស្រីក៏បានយកលោកស្រីនិងបងប្អូនពីរនាក់ទៀតទៅផ្ញើនៅវិហាមួយដើម្បីទទួលការអប់រំនិងមើលថែពេលពេញវ័យ Coco Chanel បានខិតខំប្រឹងប្រែងដើម្បីទទួលបានការងារមួយនៅក្នុងឆាកดนตรีជាផលិតផល Coco Chanel មានការងាកជាមួយអ្នកជំនាញក្នុងគណៈវិធិស៊ំដៃនេះក្រៅពីនេះលោកសៃក៏ឆ្លប់បានធ្វើការផ្នែកកាត់ដេរទន្ទឹម Dengan ការសិក្សានៅវិ ਹੀ ហើយក៏នៅតែបន្តចូលសំដៃផងដែរក្រៅពីធ្វើការឲ្យហាងកាត់ដេរមួយ Coco Channel បានចាប់ផ្ដើមអាជីពដែលប្រកបដោយជោគជ័យ នឹងคล้ายទៅជាអ្នករជ្ជណាមោតនឹងលੂក mu គ្រប់ប្រភេទអំណាចរបស់លោកស្រីបានចាប់ផ្ដើមពីពេលនោះមកខូខូឆាណែលយល់ថាមានតែការប្រឹងប្រែងនិងកំណត់ទិសដៅរបស់ខ្លួនដោយខ្លួនឯងទើបអាចជៀសដោះជោគជ័យហ៊ានធ្វើការផ្លាស់ប្ដូរគេអាចនិយាយបានថាស្រ្តីទាំងអស់ហាក់ដូចជាទទួលសម្ពាធយ៉ាងធ្ងន់ នៅពេលដែលសម្លៀកបំពាក់របស់ពួកគេមានលក្ខណៈតឹងចង្អៀតដែលពេលខ្លះត្រូវបានគេធ្វើឲ្យមានភាពតប់ប្រមល់ពិបាកទ្រាំខូខូឆាណែលបានផ្លាស់ប្តូរទាំងអស់លោកស្រីបានបដល់នូវអារម្មណ៍ទូស្រាលសេរីភាពដល់ស្ត្រីជួយឲ្យពួកគេរួចផុតពីស្ថានភាពបိတ်ညှឹបពីមុនឡូរសាតែសម្លៀកបំពាក់ដ៏ស្មុកស្មាញការផ្លាស់ប្តូររបស់លោកស្រីបាននាំឲ្យមានការពេញចិត្តពីស្ត្រីទាំងឡាយ បង្កើតជីហាវគឺជាកម្លាំងលោកស្រីបានតាក់តងជាមួយអតិតិជននិងសើជារោគនៅអវ័យដែលពួកគេចង់បានខូខូឆាណែលធ្វើជាណែនាំពីឲ្យក្រុមហ៊ុនរបស់ខ្លួននិងឧទេសនាមដល់អតិតិជនចាប់ពីវត្តធដល់អត្តន័យថ្មីទាំងស្រុងនៅពេលនិយាយអំពីម៉ូដែលសំលៀកបំពាក់លោកស្រីក៏តែងតែរក្សាអកំបាំង ស្ត្រីអំពីរូបមណ្ឌតេតិនទៅនឹងសម្រោះពុះពេញដោយស្ទីលថ្មីលោកស្រីមានសុភិសិទ្ធដែលมันជាសັບសូនมันមានភាពថ្លៃថ្នូរណាដែលมันមានទឹកអប់វាជាគ្រឿងអលង្ការអរូបិយប៉ុន្តែពិបាកបំភ្លេចសម្រាប់ស្រ្តីឬថាស្រ្តីដែលมันប្រើទឹកអប់គឺมันមានអនាគត Coco Chanel បង្កើត Jihao Chanel មានឈ្មោះល្បីល្បាញពិសេសគឺទឹកអប់ Coco Chanel <mian> បានជួយដល់ស្រ្តីដើម្បីបង្កការចាប់អារម្មណ៍ពីសំណាក់ប្រុសប្រុសដែលខ្លួនចូលចិត្តហើយក្រោយមកកាន់កាប់បេះដូងរបស់ពួកគេដោយក្លិនក្រអូបប្រហើរបែបថ្លៃថ្នូគឺមិនមែនប្រភេទទឹកអប់បំลายថោកថោកដែលឆាប់ក្លិនឆាប់ហើធ្វើឲ្យពួកគេធន់ទ្រាំនោះទេ អ្វីទាំងអស់ដែល Coco Chanel បានធ្វើគឺដើម្បីស្រ្តីដាច់ខាតមិនមែនដើម្បីបញ្ចុះឬជាការបង្កើនកម្រៃនៃម៉ូដែលប្រភេទដំឡៃថ្លៃនោះដែរមិនហ៊ូពេលក្នុងការធ្វើសអាជាថ្មីវាមិនដែលហ៊ូពេលនោះឡើយសម្រាប់ការវិលត្រឡប់មកវិញប្រសិនបើអ្នកមានលក្ខណៈសំស្របនៅក្នុងឆ្នាំ1954ក្រោយពីបាត់មុខមួយរយៈ 15ឆ្នាំ Coco Chanel បានត្រឡប់មកកាន់ពិភព mode វិញបើទោះជីលោកស្រីមិនទទួលការចាប់អារម្មណ៍ខ្លាំងនៅអឺរ៉ុបប៉ុន្តែអតិថិជនអាមេរិកបែរជាត្រូវតម្រង់ជួររងចាំការរចនា mode របស់លោកស្រីនៅពេលទទួលមរណភាពនៅក្នុងវ័យ71ឆ្នាំលោកស្រី Coco Chanel ត្រូវបានគេចាត់ទុកថាជាអ្នករចនាល្អបំផុតមួយរូបក្នុងសម័យនេះ គូរំលឹកថាលោកស្រី Coco Chanel មានឈ្មោះពេញថា Gabrielle Bonheur Chanel កើតនៅថ្ងៃទី19សីហាឆ្នាំ1883នៅដំបង Saint-Maur ប្រទេសបារាំងលោកស្រីបានទទួលមរណភាពនៅថ្ងៃទី10មករាឆ្នាំ1971នៅទីក្រុងប៉ារីសប្រទេសបារាំង ប៉ុន្តែត្រូវបានបញ្ចុះសពនៅដំបងលូសានីនៃប្រទេសស្វីសបាទសូមអរគុណសម្រាប់បងប្អូនដែលតាមដានទស្សនានៅคลิปវីដេអូនេះអញ្ចឹងខ្ញុំបញ្ចប់តែប៉ុណ្្នឹងចុះអំពីមុខចំនួនរបស់លោកស្រី Coco Channel ថាតើបងប្អូនបានស្ដាប់ហើយយល់យ៉ាងណាអំពីកម្រិតក៏ដូចជាបទពិសោធន៍នៃការធ្វើចំនួនរបស់លោកស្រី អ៊ីចឹងសង្គមថាបងប្អូនអាចទៅទទួលយកប័ណ្ណពិចារតនិងគំនិតល្អៗអំពីប័ណ្ណពិចារតរបស់លោកស្រីអូខេជួបគ្នានៅឱកាសក្រោយទៀតសូមអរគុណនិងសូមជម្រាបលា